រដ្ឋបាលជលផលខេត្តកំពង់ធំបានសហការជាមួយនឹងកម្លាំងចម្រុះចុះបង្ក្រាបនិងទប់ស្កាត់បទល្មើសក្នុងបឹងទន្លេសាបដែលប្រជានេសាទប្រើឧបករណ៍នេសាទជាលក្ខណៈអាត្រង់ទ្រីធំលោកជិនសិដ្ឋានាយកខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ធំបន្តដឹកនាំផ្នែករដ្ឋបាលជលផលផាត់សំដាយសង្កាត់រដ្ឋបាលជលផលក្រុងស្ទោងសង្កាត់រដ្ឋបាលជលផលកំពង់ស្វាយលើ នឹងមន្ត្រីខណ្ឌរដ្ឋបាលជលផលកំពង់ធំសហការជាមួយកម្លាំងតំបន់សឹករងក្រុងស្ទឹងសែនកម្លាំងចម្រុះទីបញ្ជាការស្រាលប្រចាំឃុំពីមបាងនិងអាជ្ញាធរភូមិចុះទប់ស្កាត់នឹងបង្ក្រាបបទល្មើសជលផលបឹងទន្លេសាបស្ថិតនៅឃុំផាត់សំដាយស្រុកកំពង់ស្វាយនិងឃុំពីមបាងស្រុកស្ទោងខេត្តកំពង់ធំកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2023ម្សិលមិញនេះ ជាមួយគ្នានេះផងដែរកម្លាំងចម្រុះបានអនុវត្តចុះបង្ក្រាបទប់ស្កាត់បទល្មើសបឹងទន្លេសាបមានពីរទីតាំងទីតាំងទី1នៅគុំឫស្សីបឹងផ្ដៅភ្នំជីមុះនិងព្រែកភ្នោះបាទស្ថិតនៅភូមិម្សាស់ឃុំសប្រូចឃុំចំណាក្រោមនិងភូមិពៅវើយឃុំពីមបាងស្រុកស្ទោងទីតាំងទី2នៅអូញឹង តាមដងស្ទឹងសែនភូមិខ្សាច់អជីរោះឃុំកំពង់កោស្រុកកំពង់ស្វាយខេត្តកំពង់ធំលោកជិនសិដ្ឋានាយកខណ្ឌរដ្ឋបាលជលផលខេត្តកំពង់ធំនិងកម្លាំងចម្រុះចុះដល់គោលដៅផ្ទាល់ដែលលទ្ធផលអនុវត្តបានបួនករណីបានចុះរុះរើនិងបំផ្លាញចោលវត្ថុតាងនៅនឹងកន្លែងតែម្ដងរួមមានរបាំងខ្សាច់អួនក្រឡាញឹកចំនួន3របាំងចំនួន8របាំងប្រវែង3500ម៉ែត្ររបាំងស្បៃមុងចំនួន6របាំងប្រវែង600 ម៉ែត្រលុកចំនួន 37 គ្រឿងលូចំនួន 44 មាត់បង្គោលចំនួន 7,800 ដើមចាក់លែងត្រីចំនួន 230 គីឡូក្រាមបានដកហូតខាត់ទុកវត្ថុតាងឧបករណ៍ឆក់រួមមានដុំភ្លើងឆក់ចំនួន 2 គ្រឿងអាគុយចំនួន 2 គ្រឿងដងឆក់ចំនួន 2 គូកន្ត្រងដួសត្រីចំនួន 4 ត្រីចម្រុះទម្ងន់ 15 គីឡូក្រាម ទូកបាឡាស្ម៉ាច់ប្រវែង 5 ម៉ែត្រភ្ជាប់ដោយម៉ាស៊ីនម៉ាហីណូចំនួន 1 គ្រឿងចំណែកជនសង្ស័យត្រូវបានរត់គេចខ្លួនបាត់